សួស្តីបងប្អូនបាទថ្ងៃនេះបាទខាងភូមិថ្មីគាត់មកមិត្តភាពពងកណ្ដាលបងប្អូនបាទពងកណ្ដាលខេត្តកពតបងប្អូនហដងគឺមានបងប្អូនយើងទៅមិត្តភាពខាងកែបបាទថ្ងៃនេះបាទថ្ងៃនេះមកមិត្តភាពខាងកពតនៅពងកណ្ដាលម្ដងបងប្អូនបាទឥឡូវខាងកែបគាត់ចូលជាប់បៀបងប្អូនបាទជាប់បៀហើយបាទហើយខាងកំពង់កណ្ដាលគាត់វៃបងប្អូនបាទវៃមួយស៊ីមួយជំមើវៃត្រូវហើយមកហើយព្រឹតព្រៀងមកហើយ អាយយហំលងបងប្អូនហឹមកូននេះលោតបងប្អូនលោតបាទលោតដេញកែបបងប្អូនបាទ បាទអេដមីនឈរនៅមុខប្រយ័ត្នប្រយ័ត្នដែរបាទលោកខាងពងកណ្ដាលចូលអត់ឲ្យវៃមកអាយយបុកបាទបុកឡើងបងប្អូនបាទប៉ុន្តែអត់តន់ស៊ីបងប្អូនថែមទៀតបាទលោកតាក់ជួយមើលមកមិនហើយកូនហ្នឹងតាក់ជួយមើលមកអូខេកូនហ្នឹងថែម100%បាទលោកខាងកំពង់ដាគាត់វៃវៃ1ស៊ី2មកហើយអាយយកែសតិចបងប្អូនបាទកែសតិចស៊ីវិញបងប្អូនបាទកែសតិចស៊ីវិញខាងហ្នឹងបើសិនជាកាប់វៃមួយស៊ីវិញបងប្អូនបាទប៉ុន្តែជំរឿគាត់វៃហ៎បាទប៉ុន្តែប្រហែលជាអត់វៃហ៎ខាងកុងទ័រគាត់នេះហើយគាត់សេរីផ្លូវចូលបងប្អូនបាទសេរីផ្លូវចូលគាត់នេះអត់វៃទេបាទអេដមីនឈរក្រោមស្លឹកនេះស្លឹកដូងបងប្អូនបាទអើយអង្គុយក្រោមស្លឹកដូងតំណងខាងនេះបាទនៅខាងកុងទ័រខាងកែបចូលបងប្អូនបាទមកមកហើយអាយយបាទស្អាតបាទបងប្អូនបាទស្អាតណាស់បាទឥឡូវខាងនេះវៃទៀតបងប្អូនបាទខាងកំពង់ដាវវៃទៀតឲ្យចូលទេបាទវៃមួយស៊ីមួយវៃទៀតហើយមកហើយហាច់អាយយចំកូនខ្លួនឯងអឺបាទលើកហួនបន្តិចទៅតឹងខាងស្ដាំត្រូវកូនខ្លួនឯងបដ ாய் បាទឥឡូវខាងកែបស៊ី2បាទបងប្អូនបាទកាន់ប៉ះកូនខ្លួនឯងមិញឥឡូវគាត់ជប់វៃបងប្អូនបាទគាត់សេរីផ្លូវចូលវិញបាទគាត់សេរីផ្លូវចូលវិញបងប្អូនបើចាំមើលអាចស៊ីព្រោះកូនជាប់ប៊ីដែរមកហើយអីយយបុកឡើងតិចបងប្អូនតែអត់ស៊ីបងប្អូនបាទអត់ស៊ីទេបាទឥឡូវខាងកែបវៃវៃ1ស៊ី2បាទហើយខាងកំពង់ដាគាត់អស់កូនហើយបើគាត់វៃត្រូវចូលរាប់បន្ទុកយកហ្មងបាទឥឡូវខាងសេរីស្រង់ទីស្មាត់មកហើយពេញគូតអីយបុកឡើងងាប់អីយធ្លាក់ទឹកងាប់មួយបាត់អឺបាទឥឡូវដុកដុកឡើងមិញបាទឥឡូវស៊ីតែមួយឯងបងប្អូនបាទឥឡូវស្មាត់វៃមួយទៀតបាទស៊ីកាយកូនដៃមកហើយវាចបាត់បងប្អូនអីយវាចខាងវាចទៅតឹងឆ្វេងបងប្អូនបាទបាទឥឡូវខាងកែបគាត់សល់កូនពីរគ្រាប់ជប់វៃចូលយកស៊ីបណ្ដោយបាទមេបាំងមេបាំងមេបាំងមេបាទចូលស៊ីបាទមកបាន2បងប្អូនបាទរាប់បន្ទុកយកបាទចូលមួយទៀតបាន3មកហើយល្មមមកស៊ីបងប្អូនបាទដុកទឹមគ្នាអឺ ខុសខុសថាម៉េច អេ